ហើយចំនួនដែលនៅខាងក្រោយចំណុចទស្សភាគនេះយើងឲ្យឈ្មោះថាបាទសួស្តីវីដេអូនេះយើងមកកែរំហាត់មួយដោយឲ្យយើងបង្កត់ចំនួនត្រឹមខ្ទង់ភាគរយបាទនេះគឺជាចំនួនទស្សភាគរបស់យើងមុននឹងឈានដល់ការបង្កត់យើងមកស្វែងយល់តកតងនឹងខ្ទង់នៅក្នុងចំនួនទស្សភាគឲ្យបានច្បាស់សិនអញ្ចឹងផ្នែកខាងមុខចំណុចទស្សភាគនេះយើងឲ្យឈ្មោះថាផ្នែកគត់ហើយចំនួនដែលនៅខាងក្រោយចំណុចទស្សភាគនេះយើងឲ្យឈ្មោះថាផ្នែកទស្សភាគអញ្ចឹងផ្នែកទស្សភាគមានខ្ទង់ភាគ10ភាគរយនិងខ្ទង់ភាគពាន់អញ្ចឹងគេឲ្យយើងបង្កត់ត្រឹមខ្ទង់ភាគរយចំនួនដែលស្ថិតនៅខ្ទង់ភាគរយគឺលេខ5មែនទេបាទគឺលេខ5នេះប៉ុន្តែបើគេឲ្យយើងបង្កត់ត្រឹមខ្ទង់ភាគរយខ្ទង់ដែលយើងត្រូវមើលគឺខ្ទង់ខាងស្ដាំខ្ទង់ដែលគេឲ្យបង្កត់ហ្នឹងមានន័យថាយើងត្រូវមើលលេខ1នេះបាទអញ្ចឹងកាលណាខ្ទង់ហ្នឹងមានលេខ0លេខ1លេខ2លេខ3លេខ4និងលេខ5យើងបង្កត់ចុះហើយបើខ្ទង់ហ្នឹងមានលេខ5 6 7 8និង9យើងត្រូវបង្កត់ឡើងជាក់ស្ដែងលំហាត់របស់យើងគឺមានលេខ1អញ្ចឹងដូច្នេះយើងត្រូវបង្កត់ចុះកាលណាបង្កត់ចុះគឺខ្ទង់ហ្នឹងវាចុះដល់0ហើយចុងមានន័យថា 0.851 នេះវាប្រហែល 0.850 មានន័យថាលេខ1ហ្នឹងចុះដល់0បាទចំណែកអក្សរខដូចគ្នាដែរយើងត្រូវរកខ្ទង់ភាគរយឲ្យឃើញសិនអញ្ចឹងខ្ទង់ភាគរយគឺលេខ3មែនទេបាទលេខ3នេះប៉ុន្តែយើងត្រូវមើលខ្ទង់នៅខាងស្ដាំលេខ3មួយខ្ទង់គឺលេខ8នេះបាទលេខ8យើងត្រូវបង្កត់ឡើងមែនទេបាទអញ្ចឹងឡើងអញ្ចឹងកាលណាឡើងគឺឡើងខ្ទង់ដែលគេឲ្យបង្កត់នេះមួយលេខបាទចឹង 7.638 ប្រហែលនឹង 7.640 មានន័យថាលេខ3ឡើងមួយលេខទៅជាលេខ4បាទនិងអក្សរក 128.593 ចឹងខ្ទង់ភាគរយរបស់យើងគឺលេខ9នេះបាទដូច្នេះយើងត្រូវមើលលេខ3នេះចឹងដូចគ្នាដែរលេខ3យើងមកគត់ចុះកាលណាចុះខ្ទង់ហ្នឹងគឺចុះដល់0ហើយអញ្ចឹងប្រហែលហ្នឹង128.590 បាទលេខ3យើងចុះដល់0បាទនេះគឺជារបៀបនៃការបង្កត់ចំនួនទស្សភាគបាទអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយ